សួស្តីបងប្អូនគ្នាបាទថ្ងៃនេះគឺជាថ្ងៃច័ន្ទបងប្អូនជាទូទៅគឺការប្រកាសការផងខ្ញុំគឺខ្ញុំធ្វើឡើងនៅរៀងរាល់ថ្ងៃច័ន្ទបងប្អូនមួយសប្តាហ៍គឺយើងធ្វើការប្រកាសម្ដងហើយថ្ងៃនេះគឺយើងធ្វើការប្រកាស15គូបងប្អូនហើយដោយសារតែទឹកដាច់ទឹកគីឡូដាច់ទៅយើងក៏ជាប្រភេទទឹកប្រតែនដែលយើងបំរុងបងប្អូនហើយទឹកប្រតែននេះគឺយើងតម្លាក់ចេញពីវ៉ាក់សាំងខាងលើមកអញ្ចឹងធ្វើឲ្យទឹកហ្នឹងគឺវាមិនសូវជាមានកម្លាំងខ្លាំងទេបងប្អូនប៉ុន្តែជាទូទៅកន្លងមកពីមុនមកខ្ញុំតែងតែមានបញ្ហាពាក់ព័ន្ធជាមួយនឹងទឹកគីឡូដាច់នេះដែរដោយសារតែខ្ញុំប្រកាសជាប្រភេទទឹកគីឡូបងប្អូនអញ្ចឹងថ្ងៃនេះទឹកដាច់ហើយខ្ញុំប្រត្រង់ក្រុងកូនមន់នេះដើម្បីក្រុងកង្កែបដើម្បីឲ្យវាងាយទទួលយកនៅទឹកសបាតមិត្តដែលយើងធ្វើការបាញ់ស្រោចស្រពទៅលើខ្លួនកង្កែបឲ្យវាមានអារម្មណ៍ថាវាត្រូវទឹកភ្លៀងអញ្ចឹងណាបងប្អូននេះបាទជាទូទៅគឺយើងអាចធ្វើបែបនេះបានណាបងប្អូនណាបាទហើយវាអោបដូចគ្នាបាទវាអោបដូចគ្នាគ្រាន់តែថាយើងធ្វើចេះវាងាយស្រួលជាងយើងប្រឡែងវានៅវាងាយនឹងឆាប់អោបជាងយើងប្រឡែងវានៅក្នុងបាតអាងបាយសាច់បងប្អូនបាទយើងធ្វើការក្រុងវាចឹងមកអញ្ចឹងពេលគូណាអោបគឺយើងឆ្កឹះវាចេញមកបងប្អូនណាឆ្កឹះវាចេញមកគូណាដែលវាអត់ទាន់អោបយើងទុកវានៅនឹងសិនទៅហើយពេលដែលវាអោបឈ្មោះគ្នាវាហ្នឹងយើងធ្វើការឆាប់បេះវាចេញមកបងប្អូនហ្នឹងហើយជាទូទៅបើពិសោធន៍ខ្ញុំកន្លងមកខ្ញុំតែងតែធ្វើបែបនេះណាបងប្អូនណាបាទហើយវាងាយទទួលនៅទឹកដំណក់ទឹកសបាតមិត្តដែលយើងរៀបចំឲ្យនេះដោយសារតែទឹកវាខ្សោយបងប្អូនអញ្ចឹងយើងធ្វើអញ្ចឹងទៅបើសិនជាទឹកវាខ្លាំងយើងអាចដាក់វានៅកណ្ដាលវាបានឬក៏យើងដាក់ត្រង់ឲ្យឆ្ងាយពីគ្នាបានដោយសារតែទឹកខ្សោយអញ្ចឹងយើងដាក់គៀកអញ្ចឹងទៅដើម្បីឲ្យវាទទួលបានទឹកសបាតមិត្តនេះវាគិតថាគឺជាទឹកភ្លៀងបងប្អូនបាទអញ្ចឹងថ្ងៃនេះគឺយើងធ្វើការប្រកាស15គូទៀតហើយបងប្អូនបាទហើយយើងធ្វើការប្រកាស15គូទៀតហើយសប្តាហ៍ក្រោយក៏យើងធ្វើការប្រកាស15គូ20គូជារៀងរាល់សប្តាហ៍ផងដែរហើយសប្តាហ៍មុននោះគឺយើងធ្វើការប្រកាសបាន10គូជាងដែរបងប្អូនដូចជា11 12គូហើយឃើញថាឥឡូវបានមួយសប្តាហ៍ហើយហើយព្រឹកមិញយើងធ្វើការលាងសម្អាតជាលើកទី1បងប្អូនឥឡូវហ្នឹងគឺកូនក្រមុំនេះបានអាយុមួយសប្តាហ៍បងប្អូនឃើញថាប៉ិនផ្លែទូកហើយបងប្អូនណាសុខភាពល្អមែនតើអញ្ចឹងបងប្អូនត្រូវការកូនកង្កែបវាទៅចិញ្ចឹមអីហ្នឹងអាចតាក់ទងមកបានណាបាទពាក់ព័ន្ធជាមួយនឹងបច្ចេកទេសក្នុងការចិញ្ចឹមគឺខ្ញុំ free បងប្អូនណាបាទអ្វីដែលខ្ញុំចេះខ្ញុំដឹងខ្ញុំយល់បទពិសោធន៍កន្លងមកប្រហែលឆ្នាំហ្នឹងគឺខ្ញុំចែកម្លែកជូនបងប្អូន free ណាពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមកង្កែបបាទអញ្ចឹងបងប្អូនអាចតាក់ទងមកតាមជាលេខទូរស័ព្ទក៏បាន add ជា Telegram ក៏បានដែរណាខ្ញុំដាក់នៅខាងលើវីដេអូនេះអញ្ចឹងបងប្អូនអាចតាក់ទងមកបានហើយពាក់ព័ន្ធជាមួយតម្លៃគឺយើងលក់ជូនបងប្អូនធូរថ្លៃទេបាទតុនទេបងប្អូនណាបាទហើយមានការថែមជូនដូចគ្នាបងប្អូនយក1000ថែម100ហើយបងប្អូនយកច្រើនជាងនេះយើងអាចថែមទៅតាមចំនួនដែលបងប្អូនត្រូវការអញ្ចឹងបងប្អូនបាទហើយតម្លៃគឺបងប្អូនអាចតាក់ទងមកបានណាយើងអាចចរចាគ្នាបានបាទហើយយើងមានប្រកាសជារៀងរាល់សប្តាហ៍ណាបងប្អូនណាបាទហើយបងប្អូនអាចតាក់ទងមកបានបាទហើយថ្ងៃនេះគឺយើងធ្វើការប្រកាស15គូហើយសប្តាហ៍ក្រោយយើងធ្វើការប្រកាស15គូបន្តទៀតណាហើយយើងមានអាងយើងច្រើនអាងទាំងអស់វាមានជាង10អាងដែរសម្រាប់អាងបិទណាបងប្អូនចំនួនអាងដែរហើយបើយើងត្រូវនឹងធ្វើបន្ថែម4អាងដែរបងប្អូនបាទនេះគឺសិតតែអាងប្រកាសដែរបងប្អូនតែគ្រាន់តែថាយើងអត់ទាន់បានប្រកាសទេសប្តាហ៍ក្រោយទើបយើងធ្វើការប្រកាសហើយនេះគឺជាអាងសម្រាប់បំបែកកូនតូចកូនធំអញ្ចឹងបងប្អូនបាទហើយនេះគឺជាអាងមេបាពូជបងប្អូនហើយនេះគឺជាអាងស្តុបសម្រាប់ស្តុបមេបាពូជពីយើងប្រកាសហើយនេះគឺជាអាងកង្កែបសាច់ផងយើងបងប្អូនហើយនឹងយើងមានជាអាងតង់3 4អាងទៀតដែរគ្រាន់តែថាខែនេះគឺយើងអត់ទាន់បានរៀបចំទេពេលដែលយើងប្រកាសអាងថ្មនេះអស់យើងនឹងរៀបចំប្រកាសអាងតង់បងប្អូនឥឡូវយើងទៅមើលអាងសម្រាប់ស្តុបមេបាពូយើងបន្តិចដោយសារតែថ្ងៃនេះគឺយើងធ្វើបង្ហើយបាទធ្វើបង្ហើយអាងមេបាពូចាបងប្អូនបាទបងប្អូនទាំងនេះនេះគឺជាអាងសម្រាប់អាងប្រកាសដែរបងប្អូននេះគឺយើងប្រកាសម្ដងបាន30គូទៅហើយដែរបងប្អូនណាអាងនេះណាតែឥឡូវហ្នឹងដោយសារតែយើងអត់ទាន់មានកន្លែងដាក់ចោអាសូឡាយើងធ្វើយកអាងនេះដើម្បីដាក់ចោអាសូឡាសិនណាដោយសារតែយើងធ្វើការប្រកាសមួយសប្តាហ៍ម្ដងទេបងប្អូន space កន្លែងនេះគឺសម្រាប់ឲ្យទាកប៉ាហើយកងានអីលេងណាបងប្អូនទីទៀតយើងមានកូនកងានមានកូនទាកប៉ាអីហ្នឹងលក់ជូនបងប្អូនណាដោយសារតែឥឡូវហ្នឹងឃើញថាវាពងបានច្រើនដែរហើយយើងមានមេចំនួន20 30មេដែរពាក់ព័ន្ធជាមួយទាកប៉ាណាបងប្អូនបាទនេះគឺជាអាងសម្រាប់ស្តុប
มีบาปูเจไปได้ยังประกาศหายน้องโปนนะนี่คือ stop มีบาปูยังเพื่อการประกาศหายคือยังยาวเวียนมาด่าจังน้องโปนนะบ่าคือยังมาด่าจังเมาส์สัปดาห์ที่1สัปดาห์ที่2ยังด่าโจคนนี้ตั้งนะบ่าเบอร์ไอยังสัปดาห์ที่3ก็ยังอาจด่าโจคนนี้บ้านได้แต่สารแต่ยังเมปูยังชราไออ่างยังเวียนจำนวนมีกำลังจังยังอาจด่าสัปดาห์ที่1สัปดาห์ที่2ยังอาจด่าโจคนนี้บ้านนะจังสัปดาห์ที่3ที่4ที่3ที่4ที่5ที่6นั่นคือยังอาจยังมาด่าโจคนนี้มาอ่างที่จังเตอร์บ่าให้ยังด่าต่อโฮต่ออ่าง stop เกือบยังมาจับสัปดาห์ที่1นี่ยังยกตัวประกาศวิ่งให้แบบพรจมวยนึงกาเทอร์อ่างนี่คือยำทัวร์แบบ system แบบนี้นะผมนะคือกระปูตัดไปสับเตะให้ยังไงนี่คือยังทัวร์บางฮาวได้ซาได้อะไรนี่ยังฮาวบานกายสเปียรอยยังในแต่บางสบายเตะของผมนะติดเชื้อยังทัวร์การบางสบายvềให้นี่คือจีอา stop สำหรับ stop ไม่ปูดของผมนะ stop ไม่ปูดไปได้ยัง stop นั่นนี่ให้ไปได้ยังประกาศคือยังโยปีอ่างนี่เตอประกาศให้ยังถือดักตามประตูนู้จังนะบางคนนะบ้าไอ้นี่คือยังเธอทวีสำหรับบัดบากันนะมากำรอบวิ่งงี้สรัวกำลังการทัวร์การงี้ประจำไงพันยังบางคนคือยังทัวร์การบัดบาจังนะนี่คือยังบัดบาจังมากำลังการเลี้ยงสมาหรือก็จับในปูยังเตอประกาศไอ้คือยังบัดบาจังนะโอเคบางคนนี่ไอ้จังบางคนตระการไอ้นะบางเพลย์ตัวมาตามเทเลกราฟกับบ้านตามเลยโทรศัพท์เลยยมดักในการเลือกวิดีโอนั่งกับบ้านไหนแต่พอจมูกนั่งโกนกับไก่ไปติดก็ยังมีเชื่อกับการใส่ไอ้ลูกได้บางคนนะบ่าเอาคนจ้างบางคนคือมีแต่ปัญหาเตะวิดีโอทางนี้คือเอาคนดอกบางคนตรงนี้ได้แต่โฆษณาในวิดีโอยมตามไปดามรอจับนะบางคนช่วยจัดในวิดีโอนี้ก็ไปช่วย subscribe หรือก็ follow page ที่ยมเนี่ยมวยพร้อมบ่าเอาคนจะมีเบี้ยจุดนี้วิดีโอกรอยบ๊ายบาย